បាទសូមអនុញ្ញាតគ្រប់ជំនឿសួរប្រិយមិត្តតាមដានភីស្មីហងមាសតនហេតុការ24ម៉ោងខ្ញុំបាទចម្រើនកំពុងតែផ្ដិតយករូបភាពនារីម្នាក់ត្រូវដួលនៅលើផ្លូវដោយសារតែមានជនសង្ស័យឆក់កាបូបបាទយកអស់តែម្ដងហើយរងរបួសផងដែរបាទប្រិយមិត្តនេះគឺជាជំនុំគ្រោះដែលជិះម៉ូតូមក today បាទពណ៌ទឹកបិចពាក់ស្លាកលេខភ្នំពេញ 1GO7507 បាទបណ្ដាលឲ្យដួលងើបលេខរួចតែម្ដងបាទយើងចង់ដឹងថាភិនភាកជន់សង្ស័យហ្នឹងមិនខ្លះអូនខ្ញុំហៅប៉ូលីសមកបាទអីបងបាត់ទៅបាទដោយសារយើងត្រូវទៅប៉ុស្តិ៍ប៉ូលីសទៅគាត់បាត់ទូរស័ព្ទបើមិនជាគាត់ទូរស័ព្ទហើយយើងក៏ត្រូវធ្វើការក្រុមហ៊ុនដែរអញ្ចឹងណាអញ្ចឹងហើយយើងក៏ត្រូវសម្រាកដែរដោយសារតែយើងរបួសទៀតឥឡូវបងអាចត្រូវបងប្អូនឬក៏មិត្តភក្តិឥឡូវយើងលុយទាំងអស់ប្រមាណអូន200ជាងទូរស័ព្ទមួយគ្រឿងហើយជួនសង្ស័យ2នាក់ឯម្នាក់ម៉ូតូម៉ាកអីគេជួនសង្ស័យហ្នឹងអូនបាទคลิกពោះសនិចនិចពោះសតែយើងអត់ចាំផ្លាកលេខទេបងប្អូននេះគាត់ដួលរបួសជើងដៃពេញអស់តែម្ដងពេលនេះក៏សមាជិកកំពុងតែមកដល់កន្លែងកាត់ខែតបន្តិចទៀតដោយសារតែចង់នាំជំនុំគ្រោះទៅរៀងលៀងរបួសផងហើយចាំទទួលពីបណ្ដឹងជាក្រោយបាទប្រិមិត្តបាទប្រិមិត្តចង់សូមបញ្ជាក់ផងដែរទីតាំងគឺនៅតាមបណ្ដោយផ្លូវ271បាទនៅសង្កាត់បឹងតំពុនទី1ខណ្ឌបញ្ជ័យរាជធានីរំពេញបាទជួនសង្ស័យនេះគឺសូមបញ្ជាក់ថាបើតាមសម្ដីនារីរងគ្រោះបានបញ្ជាក់ថាគឺជួនសង្ស័យមានគ្នា2នាក់បាទហើយឆក់កាបូបគាត់ហ្នឹងគឺក្នុងនោះមានកាបូបមានលុយចំនួន200ជាងដុល្លារនិងទូរស័ព្ទមួយគ្រឿងហើយជួនសង្ស័យមានគ្នា2នាក់ជិះតាមបណ្ដោយផ្លូវ271ដូចគ្នាស្របគ្នាបាទហើយពេលនេះក៏មានមិត្តភ័ក្តិបងប្អូនក៏ជំនុំគ្រួងបានមកដល់កន្លែងកោះថាផងដែរបាទក្នុងនោះក៏ចូលរួមសោកស្ដាយដល់បងស្រីផងដែរដែលគាត់ជាបុគ្គលិកក្រុមហ៊ុនដែលគាត់ជិះចេញពីផ្ទះជួលនៅសង្កាត់ទឹកខ្លាខណ្ឌសែនសុខនោះហើយគាត់ទៅធ្វើការរំដោលមិនទាន់បានដល់កន្លែងធ្វើការផងក៏មិនដល់ចំណុចកាត់ហើយក៏មានជនសង្ស័យ2នាក់ជិះម៉ូតូនិចពណ៌សគឺសកម្មភាពឆក់យកកាបូបគាត់ដែលគាត់ដាក់ស្ពីននៅលើម៉ូតូនោះតែម្ដងប្រិមិត្តហើយពេលនេះឬក៏ក្រុមគូសាគាត់មកដល់ហើយកំពុងតែឲ្យគាត់បាត់ភ័យហើយនឹងជូនទៅមន្ទីរពេទ្យដើម្បីលាងរងរូបលាងរបួសហើយទើបគាត់ទៅដាក់ពាក្យបណ្ដឹងជាក្រោយនៅក្នុងនោះក៏បងប្អូនគាត់មិនចង់ដាក់ពាក្យបណ្ដឹងក៏ប៉ុន្តែបងអូនស្រីគាត់ជាម្ចាស់ទូរស័ព្ទគាត់ថាមិនដាក់ពាក្យបណ្ដឹងខ្លាចជនសង្ស័យនោះគឺយកទូរស័ព្ទគាត់ទៅប្រព្រឹត្តបទល្មើសផ្សេងទៀតបាទរឿងលុយអត់មិនបញ្ហាតែសំខាន់ទូរស័ព្ទគាត់ត្រូវខាតបងហើយទី2គាត់ត្រូវសម្រាកអត់បានទៅធ្វើការអញ្ចឹងត្រូវសុំច្បាប់ផងអញ្ចឹងទើបគាត់ទៅរៀងរបួសហើយនឹងទៅដាក់ពាក្យបណ្ដឹងជាក្រោយបាទបាទប្រិយមិត្តឃើញហើយគឺម៉ូតូគាត់ក៏នេះដែរគាត់ដួលរងរបួសបាទពេលនេះគាត់ទៅហើយគាត់ទៅប៉ុស្តិ៍បឹងតំពុនទី1ខណ្ឌមានជ័យដើម្បីគាត់ដាក់ពាក្យបណ្ដឹងបាទ
អឺអរគុណប្រិយមិត្តដែលតាមដានផេកស្មីហងមាសតនហកា24ម៉ោងអឺខ្ញុំបាទចម្រើននឹងលោកអឺណានអ៊ីតកំពុងតែសូមបញ្ចប់នៅការឡាយត្រឹមនេះហើយដល់ជនក្នុងគ្រួមានក្រុមគ្រួសារមកទទួលទៅមន្ទីរពេទ្យបាទអឺទៅដាក់ពាក្យបណ្ដឹងជាក្រោយទៀតបាទអរគុណប្រិយមិត្តដែលតាមដានផេកស្មីហងមាសតនហកាអឺខ្ញុំសូមបញ្ចប់នៅការឡាយជនសង្ស័យ2នាក់ធ្វើសកម្មភាពឆក់កាបូបពីស្ត្រីរងគ្រោះបាទក្នុងនោះគឺមានលុយចំនួនជាង200ដុល្លារក្នុងទូរស័ព្ទមួយគ្រឿងហើយក្នុងនោះគាត់មានរងរបួសផងដែរដោយសារតែនៅពេលដែលចោលជនសង្ស័យនឹងឆក់ហើយគឺជនសង្ស័យគឺជនរងគ្រោះហ្នឹងគាត់បានដួលទៅលើផ្លូវទាំងម៉ូតូតែម្ដងទើបធ្វើឲ្យគាត់អូសជាមួយនឹងផ្លូវកស៊ូនេះធ្វើឲ្យគាត់រងរបួសរលាត់ដៃរលាត់ជើងបាទអរគុណពេលនេះខ្ញុំសូមបញ្ចប់ការឡាយតាមនេះបាទសូមជម្រាបលាតាមនេះ